បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយដែលនិយាយអំពីម៉ាស៊ីនពីរបៀបប្រើប្រាស់ម៉ាស៊ីន leak detector គឺម៉ាស៊ីន smoke test ដែលយើង test សម្រាប់មើលការលេចជ្រាបទយោខ្យល់នៅក្នុងប្រព័ន្ធរបស់រថយន្តបាទហើយចំពោះម៉ាស៊ីនហ្នឹងគឺយើងប្រើជាមួយនឹងភ្លើងអាគុយបាទគឺមានបូកមានដកនៅពេលដែលយើងចាប់យើងមើលពណ៌វាទៅបាទបូកមានដកហើយនៅពេលដែលយើងបើកគឺវាមានភ្លើងពណ៌ក្រហមនេះមកពេលដែលយើងចាប់ភ្លើងមកអាភ្លើងពណ៌ក្រហមនេះគឺភ្លើង power បាទហើយចំពោះនាឡិកានេះគឺនាឡិកាសេរីកម្រិតសម្ពាធខ្យល់បុកចេញបាទសម្ពាធបាទអញ្ចឹងគាត់ថាខ្ញុំដាក់លេខ3បាទហើយចំពោះនាឡិកានេះមួយទៀតគឺជានាឡិកាដែលនិយាយពីសម្ពាធនៅក្នុងប្រព័ន្ធបាទកាលណាវាមានការលេចជ្រាបទីគឺនាឡិកាហ្នឹងអត់វត្តទេបើមិនជិះវាមានការចិតខ្យល់ហើយដល់ខ្ញុំបិទមកជាហៀងវិចិត្រមានន័យថាវាអត់មានការលេចជ្រាបព្រោះអត់មានការនឹងពត់ចេញដែរហើយចំពោះកញ្ចក់នេះគឺជាកញ្ចក់មើលកម្រិតប្រេងនៅក្នុងម៉ាស៊ីននឹងដែរបាទហើយអញ្ចឹងនៅពេលដែលយើងចង់ប្រើប្រាស់ដើម្បីឲ្យម៉ាស៊ីននឹងបុកផ្សែងចេញគឺបងប្អូនចុចមីតុងនេះមួយចុចហើយបាទគឺឲ្យមានពណ៌អំពូលភ្លើងពណ៌បៃតងនេះលោតចេញមកបាទហើយអញ្ចឹងយើងនៅពេលដែលយើងមានគ្រឿងបៃតងនេះចេញមកហើយគឺយើងរង់ចាំតែជា2នាទី1នាទីទៅ2នាទីដើម្បីឲ្យផ្សែងវាចេញមកបាទហើយអញ្ចឹងខ្ញុំនឹងធ្វើការតេស្តជាមួយនឹងរថយន្តបាទហើយដោយសារទយូរបស់យើងដែលតេស្តគឺទយូរធំអញ្ចឹងខ្ញុំត្រូវការប្រើឧបករណ៍មួយនេះបាទអញ្ចឹងខ្ញុំគំនិតដល់ចូលមកឧបករណ៍នេះចូលខ្ញុំថតខ្ញុំដល់ទៅយើងនេះចូលអញ្ចឹងនៅពេលដែលបន្ទាប់ពីយើងដោតទៅសម្ពាធផ្សែងនឹងបុកចូលទៅក្នុងតយូនៅពេលដែលមានផ្សែងបុកចូលទៅក្នុងតយូអញ្ចឹងកន្លែងណាដែលមានការលិចជ្រាបវានឹងចេញមកទៅតាមកន្លែងណាដែលមានការលិចនឹងផ្សែងនឹងចេញមកបាទអញ្ចឹងតើតើនឹងម៉ាស៊ីនការណែនាំពីរបៀបប្រើប្រាស់ម៉ាស៊ីននេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងបាទសូមអរគុណ